بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. ឥឡូវនេះយើងចូលដល់ حديث ទី323តទៅទៀតនៅក្នុង كتاب رياض الصالحين នេះ عن عائشة رضي الله عنها قالت قال رسول الله صلى الله عليه وسلم الرحم معلقة بالعرش تقول من وصلني وصله الله ومن قطعني قطعه الله رواه البخاري ومسلم ចូលយើងមើលនៅក្នុង حديث នេះតើ نبي صلى الله عليه وسلم ប្រាប់យើងអ្វីខ្លះពាក់ព័ន្ធទៅនឹងចំណងលោហិតនេះតើចំណងលោហិតនេះវាបាននិយាយអ្វីខ្លះ نبي صلى الله عليه وسلم ប្រាប់មកកន្លែងនេះណាអំពី عائشة អំពី my عائشة رضي الله عنها បាននិយាយថា نبي صلى الله عليه وسلم មានប្រសាសន៍ថា الرحم معلقة بالعرش ចំណងខ្សែលោហិតត្រូវបានព្យួរជាប់នឹង عرش តកូលវាបាននិយាយថាមន្វសលានីបុគ្គលណាផ្សារភ្ជាប់នឹងខ្ញុំវសលាហ៊ុឡោះអល់ឡោះតាឡានឹងភ្ជាប់គេទៅវិញអញ្ចឹងចំណងលោហិតសាច់សាលោហិតនេះត្រូវបានភ្ជួរជាប់នឹងអារ៉ាស់របស់អល់ឡោះសុបហានាហ៊ូវតាឡាឯណោះហើយវានិយាយថាអ្នកណាហើយភ្ជាប់វាអល់ឡោះតាឡានឹងភ្ជាប់អ្នកនឹងវិញមានន័យថាភ្ជាប់សាច់សាលោហិតរបស់ខ្លួនណារាប់អានគ្នាអាចអធិស្ឋានឲ្យគ្នាមិនកាត់កាល់គ្នាទេណាមិនធ្វើអាក្រក់ដាក់គ្នាទេធ្វើល្អដាក់គ្នាវិញបងប្អូនមានន័យថារាប់អានគ្នាភ្ជាប់ខ្សែលោហិតភ្ជាប់ខ្សែលោហិតហ្នឹងខ្សែលោហិតវាថាម៉េចវ៉ាសឡាហ៊ុឡោះអឡាតអាឡានឹងភ្ជាប់អ្នកនឹងវិញមានន័យថាអឡាតអាឡាផ្ដល់ក្តីមេត្តាករុណាផ្ដល់រហម៉ាត់និងផ្ដល់នេម៉ាត់នេម៉ាត់ដល់ម្នាក់ហ្នឹងណាផ្ដល់រីស្គីដល់ម្នាក់ហ្នឹងអញ្ចឹងខ្សែលោហិតវានិយាយចឹងហើយអ្នកណាភ្ជាប់វាអឡាតអាឡាភ្ជាប់ជាមួយអ្នកនឹងវិញវ៉ាមានវ៉ាសឡានីវ៉ាសឡាហ៊ុលវ៉ាមានកតអានីកតអហ៊ុលឡោះអែបកុលណាកាត់ផ្ដាច់ពីខ្ញុំមានន័យថាមិនរាប់រកគ្នាណារវាងសាច់សាលោហិតណាមិនធ្វើល្អដាក់គ្នាមិនរាប់អានគ្នាកាត់កាល់គ្នាកតអហ៊ុលឡោះអឡាតអាឡានឹងកាត់ផ្ដាច់ពីអ្នកនោះវិញណាមានន័យថាអល់ឡោះមិនផ្ដល់ក្តីមេត្តាទៅចំពោះអ្នកនឹងទេអល់ឡោះតាឡាមិនផ្ដល់នេម៉ាត់ដល់អ្នកនឹងនោះឡើយដោយសារតែកាត់ផ្ដាច់ចំណងខ្សែលោហិតដោយសារតែមានរឿងបន្តិចបន្តួចឬក៏អាចថារឿងនឹងជារឿងធំដុំដែរប៉ុន្តែសត់សង្តែជាបងប្អូននឹងគ្នាណាអញ្ចឹងយើងត្រូវដឹងថាជាបងប្អូនរបស់យើងជាជីដូនមួយជីទួតមួយសត្វតែខ្សែលោហិតរបស់យើងទាំងអស់បើទោះបីជារឿងរ៉ាវនឹងធំយ៉ាងណាក៏ដោយយើងមិនត្រូវកាត់ផ្ដាច់សាច់សាលោហិតរបស់យើងនោះទេចឹងកាលនេះវានិយាយប្រាប់ថាម៉េចវាប្រាប់ថាមិនកតអានីវ៉ាមិនកតអានីកតអហ៊ុលឡោះបកុលណាកាត់ផ្ដាច់ពីខ្ញុំអត្ថន័យរបស់វាគឺមិនរាប់អានគ្នាខ្សែលោហិតហ្នឹងសាច់ញាតិហ្នឹងឆ្លោះគ្នាចង់និយាយថារៀងរៀងខ្លួនណាកតអហ៊ុលឡោះអល់ឡាតឡានឹងកាត់ផ្ដាច់ពីអ្នកហ្នឹងវិញហើយនេះចំណងខ្សែលោហិតវានិយាយចឹងអញ្ចឹងការដែលយើងភ្ជាប់ខ្សែលោហិតរបស់យើងនេះជាប់សាច់ញាតិរបស់យើងនេះវាជាសបាប់មួយនាំឲ្យអល់ឡោះតាឡាប្រទានរីស្គីមកចំពោះយើងច្រើននៅក្នុងហាឌីសមួយណាប៊ីសឡឡោះអាឡៃហ៊ីវ៉ាសាំប្រាប់មិនអហាប់បអាយុបសតឡូហូហ្វីរីស្គីវយុនសអឡូហូហ្វីអាសារីហ្វលយសិលរ៉ាហ៊ីម៉ាណាប៊ីប្រាប់ថាអ្នកណាហើយចង់ឲ្យអល់ឡោះតាឡាផ្ដល់រីស្គីដល់គេច្រើនណាពួកអ្នកណាចង់បានរីស្គីច្រើន
វយុនសាអាឡាហ៊ូហ្វីអាសារីហើយចង់ឲ្យអល់ឡោះតាឡាពុនជីអាយុរបស់គេទៀតនោះហ្វលយ៉ាសិលរ៉ាហ៊ីម៉ាចូឲ្យគេភ្ជាប់ខ្សែលោហិតរបស់គេចោះចូលឲ្យគេរាប់អានញាតសន្តានរបស់គេទៅណាកុំឲ្យកាត់កាល់គ្នាកុំឲ្យឈ្លោះតោះទេគ្នាកុំឲ្យមានរឿងរ៉ាវអ្វីមួយចង់តែកាត់កាល់គ្នាចោលកុំចឹងកុំពួកបងប្អូនតែងតែមានបញ្ហានឹងគ្នាហើយវាមិនដាច់តែអត់ទេរឿងមិនរឿងនេះរឿងនោះបងតើរឿងតូចរឿងធំអញ្ចឹងយើងសុទ្ធសឹងតែជាបងប្អូននឹងគ្នាណាបើទោះបីជាយ៉ាងណាក៏ដោយយើងមិនអាចឲ្យគេគេមិនអាចឲ្យយើងយើងរាប់រោគេគេរាប់រោគយើងអញ្ចឹងអាហ្នឹងគឺខ្សែលោហិតរបស់យើងគឺនៅជាប់នៅល្អណារាប់អានគ្នាតែបើគេធ្វើអាក្រក់ដាក់យើងហើយយើងអាក្រក់ដាក់គេវិញគេរោរឿងយើងយើងរោរឿងគេវិញគេកាត់ពីយើងយើងកាត់ផ្ដាច់ពីគេវិញកាត់កោតគ្នាទៅវិញទៅមកអាហ្នឹងវាមិនមែនជារឿងល្អទេណាវាមិនមែនជាប្រការដែលច្បាប់អ៊ីស្លាមប្រើឲ្យធ្វើអញ្ចឹងទេអ៊ីស្លាមហាមឃាត់មិនឲ្យធ្វើបែបហ្នឹងនោះឡើយចឹងចំណងខ្សែលោហិតនេះត្រូវបានភ្ជួរនឹងអារ៉ាស់របស់អល់ឡោះហើយវានិយាយរួចហើយនិយាយថាអ្នកណាភ្ជាប់នឹងវាអល់ឡោះតាភ្ជាប់នឹងនឹងវិញហើយអ្នកណាកាត់ផ្ដាច់ពីវាអល់ឡោះកាត់ផ្ដាច់ពីអ្នកនឹងវិញអញ្ចឹងនិយាយថាប្រសិនបើយើងភ្ជាប់ចំណងលោហិតរបស់យើងយើងរាប់អានគ្នាយើងយោគយល់គ្នាបើទោះបីជាមានរឿងបញ្ហាអ្វីមួយក៏ដោយណាយើងអធិស្ឋានឲ្យគ្នាទៅរាប់អានគ្នាអល់ឡោះឥឡូវនឹងផ្ដាល់អ្នកម៉ាត់ឲ្យផ្ដាល់រ៉ាហ្មាត់ឲ្យវ៉ាសាឡាហ៊ុលឡោះអញ្ចឹងប្រសិនបើយើងមានបញ្ហាណាយើងក៏តែកាត់ចិត្តណាកាត់ចិត្តពីព្រោះសៃតនចង់ណាស់ចង់ឲ្យយើងនេះឆ្លោះតោះតេកគ្នារវាងបងប្អូននិងបងប្អូនបើយើងជាមួយនឹងអ្នកផ្សេងទីមួយវាបញ្ហាប៉ុណ្្នឹងហើយរឿងវាប៉ុណ្្នឹងហើយតែបើជាមួយបងប្អូនឯងបកកើតឬក៏បសាច់ញាតឯងទៀតវាកាន់តែធ្ងន់ទៅទៀតទីមួយអ៊ីស្លាមហាមមិនឲ្យឆ្លោះគ្នាទី2វាជាសាច់ខ្លួនឯងវាជាញាតសន្តានខ្លួនឯងហើយបើកាត់ផ្ដាច់ពីគ្នាបាត់ទៅហើយណាហើយតើបើអ្នកផ្សេងឧទាហរណ៍ណាមានបញ្ហានឹងគ្នាឆ្លោះតោះតេងគ្នាអីនឹងវាមិនថ្នាក់ដល់កាត់ផ្ដាច់សាច់សាលហើយទេពួកគាត់មិនមែនបងប្អូនយើងបកើតទេគ្រាន់តែថាឆ្លោះគ្នាបើខ្លួននេះច្បាប់អ៊ីស្លាមហាមហើយច្បាប់អ៊ីស្លាមហាមយើងមិនឲ្យយើងធ្វើចឹងទេឲ្យត្រូវរូវគ្នាឡើងវិញហើយតើនេះបងប្អូនបកើតទៅទៀតណាបងប្អូនជីដូនមួយជីទួតមួយជីមីងជីមៀជាខ្សែលោហិតជាញាតសន្តានរបស់យើងទៅទៀតហើយបើយើងឆ្លោះគ្នាយើងកាត់កាល់គ្នាវាកាន់តែធ្ងន់ជាងនោះទៅទៀតហើយវាជារឿងមួយដែលអ៊ីបលីសសៃតានចូលចិត្តពួកអ៊ីបលីសចូលចិត្តឲ្យយើងឆ្លោះគ្នាអ៊ីបលីសចង់ឲ្យយើងកាត់កាល់គ្នាអ៊ីបលីសចង់ឲ្យយើងមិនរាប់អានគ្នាទេអាហ្នឹងគឺអ៊ីបលីសចង់អញ្ចឹងអញ្ចឹងពេលណាដែលយើងជំនះក្នុងចិត្តរបស់យើងណាពួកមនុស្សអញ្ចឹងឯងមិនថាយើងថាគេទេពេលណាដែលមានបញ្ហាចិត្តគឺអត់ចង់និយាយរកគេមុនទេមិនថាយើងទេគេក៏អញ្ចឹងយើងក៏អញ្ចឹងដែរមិនចង់និយាយរកគេមុនទេហើយបើនិយាយរកគេមុនគេថាយើងអន់ទៅវិញណាតែបើយើងកាត់ណាបើយើងកាត់ចិត្តយើងថាគាត់នឹងជាសាច់ញាតិរបស់យើងទេជាដូនមួយជាទួតមួយទេជាសាច់ញាតិយើងទេអញ្ចឹងយើងដាក់ខ្លួនដាក់កាយបន្តិចទៅណាដើម្បីយើងភ្ជាប់ឲ្យសាច់ញាតិរបស់យើងឡើងវិញអញ្ចឹងការដែលភ្ជាប់សាច់ញាតិឡើងវិញណាដូចឡើងនិយាយមិនអញ្ចឹងវាជាប្រការមួយដែលនាំឲ្យអល់ឡោះតាឡាផ្ដល់រីស្គីឲ្យយើងច្រើនយ៉ាងចឹងបើយើងចង់បានរីស្គីច្រើនពីអល់ឡោះសុបហានៅវត្តឡាភ្ជាប់ខ្សែលោហិតរបស់យើងណាកុំឆ្លោះគ្នាកុំកាត់កាល់គ្នាកុំពុននាវីប្រាប់ដល់ក្នុងហាឌីសដែលលើកឡើងមិញណាមិនអាហាប់បអៃយូបសតឡាហូហ្វីរីស្គីវយុនសាឡាហូហ្វីអាសារីហ្វលយ៉ាសិនរ៉ាហ៊ីម៉ាចឹងសូមឲ្យបងប្អូនណាបងប្អូនទាំងអស់គ្នាអចេះសេះអចេះអធិស្ឋានឲ្យគ្នាចេះយោគយល់គ្នាបើមានបញ្ហាអណាមួយកើតឡើងយើងចាត់ទុកថាវាជារឿងតូចតាចឬក៏យើងមិនអើពើនឹងរឿងនឹងទៅយើងធ្វើធម្មតាវិញទៅអានឹងវាជាការល្អប៉ុន្តែចិត្តមនុស្សមិនមែនចឹងទេណាចិត្តមនុស្សបើមានបញ្ហាហើយចង់តែ
ឲ្យបញ្ហាហ្នឹងកាន់តែនេះចង់និយាយថាបើគេមិនរាប់រយយើងយើងមិនរាប់រយគេបើគេថាឲ្យយើងយើងថាឲ្យគេបើទោះបីជាសាច់ញាតិខ្លួនឯងក៏ដោយមនុស្សវាទៅជាអញ្ចឹងវិញអញ្ចឹងយើងក៏បីគួរតែកាត់ចិត្តណាយើងកាត់ចិត្តកាត់ថ្លើមហើយនិយាយរោគរួយគ្នាអធិស្ឋានឲ្យគ្នាទៅអាទៅ وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته